មួយជាន់នៅលើដុកកំពុងតែជួបរងគ្រោះអត់ឃ្លានដោយសារតែសង្គ្រាមវាប្រហាររបស់អ៊ីស្រាអែលប្រជាជនប៉ាឡេស្ទីននៅហ្គាហ្សាត្រូវមករងគ្រោះធ្ងន់មួយជាន់ទៀតនៅក្នុងសកម្មភាពស្លាប់មនុស្សនៅក្នុងពេលចៃចំនួនមនុស្សធัวកាលពីថ្ងៃប្រហ័សទី29ខែកុម្ភៈតាមក្រសួងសុខាភិបាលហាម៉ាស់ការបាញ់រះរបស់ទាហានអ៊ីស្រាអែលទៅលើក្រុមប្រជាជនស៊ីវិលដែលកំពុងតែរងចាំទទួលជំនួយស្បៀងនៅភូមិខាងជើងហ្គាហ្សា បុព្វសំទំន pengg ការរត់ជាន់គ្នាបានសម្រាប់មនុស្សជាង100នាក់ហើយនឹងអ្នករបួសជាង760នាក់អ្នកនំពីរបស់កងទ័ពអ៊ីស្រាអែលបានបដិសេធថាអ៊ីស្រាអែលមិនបានបើកការវាប្រហារទៅលើក្បួនរົດយន្តដឹកចំនួនមនុស្សធัวកាលពីថ្ងៃប្រហោះក៏ប៉ុន្តែអ្នកទទួលខុសត្រូវម្នាក់ទៀតទទួលស្គាល់ថាទីហានអ៊ីស្រាអែលពិតជាបានបាញ់បង្អល់តិចតួចពីព្រោះពួកគេមានអារម្មណ៍ថាកំពុងតែរងការគំរាមកំហែង យ៉ាងណាក៏ដោយភាគីអ៊ីស្រាអែលនៅតែអះអាងថាគឺការភ័យរត់ជន់គ្នានេះដែលធ្វើឲ្យមនុស្សស្លាប់ច្រើនចំណាយឲ្យមនុស្សមួយចំនួនទៀតស្លាប់ដោយសារតែរុញដឹកជំនួយបាក់បុកឬក៏បាត់កັນនៅក្នុងហេតុការណ៍ការពេលថ្ងៃប្រហោះ គ្រូពេទ្យម្នាក់នៅមន្ទីរពេទ្យ Al-Shifa បាននិយាយប្រាប់អ្នកកាសែតរបស់ទីភ្នាក់ងារព័ត៌មានប៉ាម៉ាំង AFP ថាទីហ៊ីតអ៊ីស្រាអែលបានបាញ់រះសម្ដៅប្រជាជនប៉ាឡេស្ទីនរាប់ពាន់នាក់ដោយកំពុងតែរត់ស្រោតាមយុទ្ធណ្ឌឹកជំនូនមនុស្សធម៌នៅទីក្រុងកាហ្សា សាស័យម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបាននិយាយថាដោយសារតែរុទ្ធជនដឹកជំនួយមនុស្សធម៌បើខ្ៀវទៅជិតរុទ្ធក្ររបស់តេហ៊ានអ៊ីស្រាអែលដែលនៅបន្តប្រចាំការនៅភៀកខាងជើងហ្គាហ្សាហើយមនុស្សនាំគ្នាស្រុះឡើងទៅលើរុទ្ធជនដឹកជំនួយមនុស្សធម៌ច្រានពេចតេហ៊ានអ៊ីស្រាអែលក៏បាញ់រះតែម្ដងពីព្រោះមនុស្សកាន់តែច្រើនរត់ចូលទៅក្បែររុទ្ធក្រអ៊ីស្រាអែល រុនថោតស្លត់ទៅនឹងស្ថានការណ៍សកម្មសិទ្ធិជនស៊ីវិលនៅក្នុងពេលរងចាំទទួលជំនួយមនុស្សធម៌យ៉ាងដូចនេះអគ្គលេខាធិការអង្គការសហប្រជាជាតិបានធៀបទីឲ្យមានការបើកការស៊ើបអង្កេតអាក្រិកឲ្យនិងប្រសិទ្ធភាពបំផុតដើម្បីស្វែងរកអ្នកទទួលខុសត្រូវលោកប្រធាននីតិប្បញ្ញត្តិបារាំងម៉ាក្រុងវីញបានស្ដីបន្ទោសការបាញ់ប្រហាររបស់ទាហានអ៊ីស្រាអែលដែលបានយកប្រជាជនស៊ីវិលប៉ាឡេស្ទីនជាទីទាំងសិបរបស់ខ្លួន បណ្ដាប្រទេសអារ៉ាប់នៅឆ្នេរសមុទ្រប៉ែកវិញនាំមុខដោយប្រទេសកាតាបានបបរិហារតកលទូកាសម្រាប់រង្គៀររបស់ទីហានអ៊ីស្រាអែលចំណែកឯទួរគីបានបបរិហារអ៊ីស្រាអែលដែលកំពុងតែប្រព្រឹត្តអุกម្មប្រឆាំងមនុស្សជាតិនៅកាហ្សា ន <Nh flaws yapa hermano> ៅចំពោះមុខសកម្មនីតិកម្មស្លាប់ប្រជាជនស៊ីវិលប៉ាឡេស្ទីនយ៉ាងដូចនេះប្រធានាធិបតីអាមេរិកលោកโจไบเดนបានទៀមទាការឆ្លើយបំភ្លឺពីសម្ព័ន្ធមិត្តអ៊ីស្រាអែលហើយថាអាមេរិកនឹងពង្រឹងក្របសម្បត្តិកម្មទាំងអស់តេតងទៅនឹងហេតុការណ៍ការបិទថ្ងៃប្រហោះសម្រាប់មេដឹកនាំអាមេរិកចង់ឬមិនចង់សកម្មនីតិកម្មការបិទថ្ងៃមិនសមម្ល៉េះនឹងធ្វើឲ្យដំណើរការចរចាដើម្បីបដឈប់បានហើយនឹងការដោះលែងចាប់ក្រុមអ៊ីស្រាអែលនោះកាន់តែស្មុគស្មាញ លោកប្រធានាធិបតីអាមេរិកបារំថាដោយសារតែរឿងនេះកិច្ចប្រជុំព្រៀងស្ដីពីបាតជុំបាននៅកាហ្សាតំណងជាមិនអាចលេចចេញជារឿងនៅដើមសប្ដាក្រោយនៅថ្ងៃទី4មិនិលទៅតាមការគ្រោងទុកពលគឺនៅមុនពិធីបុណ្យរាមដងនោះទេ គមានបច្ចុប្បន្នហើយនឹងមានការបោកផ្លូវនាំជំនួយធម៌ពីភៀកអ៊ីស្រាអែលទៅជាជនប៉ាឡេស្ទីនភៀកច្រាននៅប្រជាជនស្រុកជាងទីល្នាក់នៅនៅកាហ្សាគឺកំពុងតែប្រឈមទៅនឹងគ្រោះអត់ឃ្លានខ្លាំងជាពិសេសនៅភៀកខាងជើងកាហ្សាជាទីដែលกองតពអ៊ីស្រាអែលបានបំផ្លាញខ្ទេចខ្ទីហេដ្ឋារចនាសម្ព័ន្ធនៅក្នុងសមរភូមិប្រយុទ្ធទៅនឹងក្រុមហា នៅទីនោះប្រជាជនប៉ាឡេស្ទីនមួយចំនួនបានយេថាពួកគេត្រូវបង្ខំចិត្តបំពេញក្រពះរបស់ខ្លួនជាមួយនឹងស្មៅឬក៏ចំបើងឬក៏បាញ់រស់สัตว์ដែលគេប្រទាំងខើញតាមផ្លូវដើម្បីយកមកចិញ្ចឹមជីវិត